อยดอมสนองกาจุนนรินกรานลมลึกลางวิงดอลกำลังอานวัดบับจราจอเพลกุกเตาลุบบมัดรอลกาลุยปูนสเตะรงจำจับประเจียประรัดเฟอร์ดำนาบักบอลดอยโคชบับตาพวกไม้บอมปูนได้กลมปงแต่ปราประรถยนต์หายชุบปัญหาลอยมันโยนดังอัมพีรบีบในกาไทยตอมรถยนต์อับานเตรมเตรตามสองตาปัจจัยกติมันตีอ๋อบรมหายสมปราเอฟทีซีโอโตกระอาช่วยลูกเนบานไอยอดอมอดอมสนายไอจุนนรินอาแกสนองการองนโกบาจิตนังเจียสนองการทานนโกบาลฤทธินิพนุปิงบานจำรุ่นออยมนตรีนโกบาลคันโปสันใจเต้ายกจัดตกดะจอกเฟอร์เวติกาสาเทียรณะปองเริงอนุวัตโกนโยบายภูมิคมเมียนสวัสดิเพียบออยเมียนประสัตเพียบขั้วเนรซิลทั้งไงตีประมัยขวิจิกาชนะปีปอนมาภัยใบไอยอดอมอดอมสนายไอจุนนรินอาแกสนองการองนโกบาจิตนังเจียสนองการทานนโกบาริธนิพนุปิงบ้านอันเชิญสำเนาสำนาลจมวยมนตรีอธิการธานโกบาคันโปสันใจนังกบานเลือกลางจมรุ่งดอลมนตรีนโกบาลโปสันใจเต้ายกจัดตกดะจอกเฟอร์เวติกาสาเทียนะอ้อยบ้านกรุปตีกันไล่สอบสายในคลัมซาการอนุวัตโกลโยบายภูมิคมเมียนสวัสดิเพียบดับใบอ้อยประเจี๊ยบประรดบ้านโยลดังหายนอมคเนียโจรวมกรุปจับดับใบบังกาตุบสกัดบอดละเมอกรุปประเพณដែលនាំមកនៅសុខសวัสดิភាពក្នុងមូលដ្ឋានជាពិសេសក៏បានណែនាំឲ្យមានការប្រើប្រាស់កម្លាំងសរុបមជ្ឈបាយសរុបនិងជំនាញសរុបដើម្បីអនុវត្តវិធានការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រប់ប្រភេទកាន់តែមានប្រសិទ្ធភាពខ្ពស់ជាមួយគ្នានេះដែរឯកឧត្តមស្នងការក៏បានលើកឡើងឲ្យមានការពង្រីកការងារជំនាញអនុវត្តនីតិវិធីឲ្យបានរឹងមាំជាពិសេសលើការកសាងសំណុំរឿងបញ្ជូនជនសង្ស័យទៅសាលាដំបងរាជធានីភ្នំពេញនិងបានណែនាំឲ្យចេះគ្រប់គ្រងកម្លាំងបែងចែកការងារតាមឋានានុក្រមនិងតាមជំនាញត្រូវគ្រប់គ្រងពេលវេលានិងភូមិសាស្ត្រឲ្យបានច្បាស់លាស់ងាយស្រួលក្នុងការចេញប្រតិបត្តិការបង្ការទប់ស្កាត់និងបង្ក្រាបមុខសញ្ញាប្រព្រឹត្តបទល្មើសទាន់ពេលវេលាត្រូវកំណត់ទីតាំងភូមិសាស្ត្រដែលមានហានិភ័យងាយនឹងកើតឡើងបទល្មើសដើម្បីភាពងាយស្រួលក្នុងការគ្រប់គ្រងសភាពការអាយ៉ាដំស្នងការបានណែនាំឲ្យមានការដឹកនាំបញ្ជាច្បាស់លាស់នៅពេលចុះប្រតិបត្តិការបង្ក្រាបបទល្មើសហើយការបញ្ជាត្រូវទទួលខុសត្រូវនិងសមស្របតាមច្បាប់និងវិន័យកងកម្លាំងនគរបាលជាតិអាយ៉ាដំស្នងការក៏រំលឹកឡើងវិញដល់កម្លាំងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកត្រូវលុបបំបាត់រាល់ការលួចពួនស្ទាក់រងចាំចាប់ប្រជាពលរដ្ឋធ្វើដំណើរបើកបរខុសច្បាប់ចរាចរណ៍និងត្រូវអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ប្រកាន់ខ្ជាប់វិជ្ជាជីវៈនគរបាលកាត់បន្ថយភាពអសកម្មដែលបង្កឡើងដោយការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកមិនត្រឹមត្រូវនាំឲ្យប្រជាពលរដ្ឋរិះគន់ដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសនគរបាលជាតិតើពួកម៉ែបងប្អូនដែលកំពុងតែប្រើប្រាស់រថយន្តហើយជួបបញ្ហាដោយមិនយល់ដឹងអំពីរបៀបនៃការថែទាំរថយន្តឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសមែនទេអោះបរមហើយសូមប្រើអេប TCR Autocrash អាចជួយលោកអ្នកបានគ្រប់គ្រងរបាយការណ៍ត្រួតពិនិត្យតាមដាននិងជួសជុលរថយន្តបានយ៉ាងច្បាស់លាស់ផ្ដល់នូវចំណេះដឹងក្នុងការថែទាំសុខភាពរថយន្តគ្រប់ផ្នែកបច្ចេកទេសទាំងអស់យ៉ាងត្រឹមត្រូវទទួលបានសេវាកម្មថែទាំរថយន្តឲ្យត្រឹមត្រូវតាមស្តង់ដារបច្ចេកទេស 100% ទទួលបានសេវាកម្មប្រឹក្សាយោបល់និងជួយសង្គ្រោះបន្ទាន់ពេលរថយន្តខូចតាមផ្លូវទទួលបានការ VIP បន្ថែមឬការបញ្ចុះតម្លៃ 10% លើសេវាកម្មជួសជុលនឹង 20% លើសេវាកម្មផ្លាស់ប្ដូរប្រេងម៉ាស៊ីនមាន app TCR Autocrash ដូចមានជាងជំនាញម្នាក់តាមខ្លួនអញ្ចឹងដែរបញ្ជាក់ TCR Autocrash ក៏មានទទួលសហការចុះធ្វើកុងត្រាមើលថែទាំត្រួតពិនិត្យតាមដាននិងជួសជុលរថយន្តជាមួយស្ថាប័នរដ្ឋឯកជនព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទនិង Telegram 090 88 3សូមអរគុណ